chụp xuống bông mai ông ôn ngày nắng chụp nhung thì hơi ngày nắng chụp thưa sẽ cô ăn đào chị cả chẳng bông mai ông ôn trăm tư sản làm chụp được ăn nè បន្លែជ្រក់យើងមិនហាន់រួចរាល់ហើយមានដូចជាសក់ខ្ញីខ្ទឹមក្រហមខ្ទឹមសម្ទេសល្ហុងហើយនិងការ៉ុត mình là chị ẩm bá đạm tịt máu, tọt máu, có só, bị chén. Mau cuba awi. Phụ màu của ông cương xong dương miền này chia rộng đi đi chén sò sò
ងខ្ចងតែខ្ចងដាក់តិចមកកុំដាក់ច្រើនពេកខ្លាចអាំងទៅខ្លោចហើយគ្រឿងបន្លាក់សាច់ជើងតាក់សៀវដាក់តាក់សៀវមកឡាប់ព្រាមកតបមកជីក្រៃបុកយើងដាក់មកម៉ោមកកុំអោយយើងដាក់ទៅកុំអោយកាត់ក្លិនឆ្អាបមកវាទៅឆ្អាបក្លិនគោចាប់ដាំច្បល់ហើយយើងច្បល់សពហើយយើងទុកមកទុះសិន5 10នាទីសិនបានចាប់ដាំដោតបងប្អូនឥឡូវសាច់គោដោតចកយើងនឹងបានឆ្អិនរួចរាល់ហើយតោះទៅហូបជាមួយខ្ញុំទាំងអស់គ្នាបាច់ចាំនេះចាប់ដៃដៃជាតិជាThank you.